អ្នកចាស់មិនទៅអ្នកថ្មីក៏មិនមកលោកតុនស្និទ្ធជាមួយតារាស្រីរូបនេះខ្លាំងដល់ថ្នាក់ធ្វើរឿងនេះជាមួយគ្នាគិតមកដល់ពេលនេះវាមានរយៈពេល ក៏ព្រោះថាពួកគេអាចតែសារចំណងស្នេហ៍រហូតដល់14ឆ្នាំតែចុងក្រោយបែរជាមកបែកគ្នាយ៉ាងផុយស្រួយបែបនេះទៅវិញដោយប្រិមិត្តបានជ្រាបហើយថាក្រោយប្រកាសបែកពីអតីតសង្សារមិនបានប្រមាណផងតារាស្រីតៅណាតផនក៏បានទៅតាក់ទងផ្ដើមស្នេហ៍ថ្មីជាមួយនឹងបរិហៃសូដែលជាសទ្ធិវលៀនគឺលោកប្រណៃផនប្រផារហូតមកទល់នឹងពេលនេះដែលស្នេហ៍ហារបស់ពួកគេកាន់តែផ្អែមល្ហែមជាងស្ករតាំងម៉ែទៅទៀត ត្វ័យត្បិតថាអតីតមិត្តស្រីមានសង្សាមុនក៏ប៉ុន្តែបងងាកទៅមើលលោកតុនវិញហាក់មិនខ្វល់ខ្វាយឬក៏ស្វះស្វែងរកអ្នកស្អំបេះដូងថ្មីទាល់តែសោះដោយលោកធ្លាប់អះអាងថាចង់សម្រាប់ព្យាបាលបេះដូងដែលធ្លុះធ្លាយឲ្យជាសះស្បើយមួយរយៈសិនពេលវេលាឈឺចាប់កន្លងទៅលោកតុនក៏ចាប់ផ្ដើមការងារថ្មីថ្មីមានឱកាសស្គាល់មនុស្សថ្មីថ្មីហើយការពីពេលថ្មីថ្មីនេះលោកគឺធ្វើឲ្យមហាជនអ្នកគាំទ្រមានការពេញចិត្តយ៉ាងខ្លា
ដារ៉ាស្រីកញ្ញាមានសេរុនថនបានបង្ហោះវីដេអូថ្មីមួយនៅលើបណ្ដាញសង្គមInstagramរបស់នាងហើយរឿងដែលមហាជនចាប់អារម្មណ៍បំផុតគឺនៅក្នុងវីដេអូនោះមានវត្តមានរបស់លោកតុនទៀតផងអ្នកទាំងពីរបានរួមនៅក្នុងកម្មវិធីTikTokដោយបញ្ចេញកាយវិការក្រមិកម្មាំប្រៀបដូចជាគូស្នេហ៍នឹងគ្នាអញ្ចឹងមើលទៅគឺពិតជាស័ក្តិសមគ្នាខ្លាំងបំផុត ចាប់មកបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានខ្លីទី1នេះគឺពិតជាគួរចាប់អារម្មណ៍ខ្លាំងមែនទែនតកតងទៅនឹងលោកតុនដែលជាអតីតមិត្តប្រុសរបស់កញ្ញាតៃណាតផនចាក់ឃើញថាពេលនេះដែរលោកមានភាពស្រស់ស្រាយជាងមុនបន្ទាប់ពីបែកគ្នាជាមួយនឹងកញ្ញាតៃណាតផនហើយគេក៏ឃើញលោកតុនចាប់បានស្និទ្ធស្នាលខ្លាំងមែនទែនជាមួយនឹងតារាស្រីម្នាក់នៅក្នុងដែរគឺបានធ្វើឲ្យមហាជនជាច្រើនសង្ស័យថាលោកកំពុងតែមានទំនាក់ទំនងស្នេ
Ning Kyum, Som, Norm, Rampok, my bong point, the Akhne, the Tam Dance and Dap, Kadochi, Tesna, Pormin, TP, Chib and Totit. Chasom, Swakomakan, Pormin, TP, Chib and Totit. Chasom, Rapormin, TP, Niwang, Kutia Tong, the Nung. But you go as a sir, there are three tile by biting me, Jong, but the Pip Jimmy Knee, Jing Dapchanamok High. Bunny Yapich Mood, there are some buying, Sray Sray, Jumnum, Pramu, Dunkan Kramney. ព្រៃមិត្តទាំងអស់គ្នាជាពិសេសអ្នកដែលចូលចិត្តវិស័យកំសាន់ថៃប្រកាសជាបានស្គាល់រួចមកហើយតាមរយៈការសម្ដែងនៅក្នុងខ្សែភាពយន្តភាគល្បីៗជាច្រើនកន្លងមកនេះអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ខ្លាំងនោះគឺតារាស្រីស្រីទាំង 6 ចារិច្នេះប្រិមត្តទាំងអស់គ្នាចង់ជ្រាបថាតើតារាស្រីទាំង 6 ដួងនោះមាននរណាខ្លះចាសសូមតាមដានជាមួយនឹងខ្ញុំដូចតទៅទី1កញ្ញាគីមីគីមបលីនិងកញ្ញាយ៉ាយ៉ាអូរ៉ាសយ៉ាកញ្ញាគីមីគីមបលីនិងកញ្ញាយ៉ាយ៉ាអូរ៉ាសយ៉ាបានរួមការងារជាមួយគ្នាកាលពីដប់ឆ្នាំមុនបន្ទាប់ពីតារាស្រីទាំងពីរដួងនេះបានសម្ដែងរឿងរួមគ្នានៅក្នុងខ្សែភាពយន្តភាក 4 ហួរចៃហេងកូនកៅមិនត្រឹមតែប៉ុណ្ណោះកញ្ញាគីមបលីបាននិយាយថារវាងនាងនិងកញ្ញាយ៉ាយ៉ាគឺជាមិត្តដែលយល់ចិត្តគ្នានិងមានចិត្តដូចគ្នាថែមទៀតផងទី 2 តារាស្រីណាតម៉ារីនិងអ្នកនាងអែនថងប្រសុំសម្រាប់តារាស្រីណាតម៉ារីនិងតារាស្រីអែនថងប្រសុំគឺជាមិត្តភក្តិដែលរាប់អានគ្នាជាង 20 ឆ្នាំមកហើយចាប់តាំងពីតារាស្រីទាំងពីរចូលប្រឡូកនៅក្នុងវិស័យសិល្បៈរបស់ប្រទេសថៃដំបូងៗចានឹងចុងក្រោយគូទី 3 គឺតារាស្រី
ើយជារឿយរឿយតារាស្រីទាំងពីរនោះតែងតែដឹកដៃគ្នាទៅដើរកំសាន្តលំហែកាយយ៉ាងរីករាយថែមទៀតផងចាទាំងនេះគឺជាតារាសម្ដែងស្រីល្បីល្បីរបស់ប្រទេសថៃចំនួន6ដួងដែលពួកគេបានរាប់អានគ្នាគឺជាមិត្តភក្តិល្អបំផុតជាមួយគ្នាចាជាង10ឆ្នាំមកហើយចាអ្នកខ្លះគឺដល់20ឆ្នាំឯណោះរហូតមកទល់នឹងពេលនេះគឺពួកគេនៅតែមានភាពស្និទ្ធស្នាលនឹងគ្នាដដែលចាគឺពិតជាគួរឲ្យសរសើរខ្លាំងមែនទែនចាហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសូមស្វាគមន៍កានព័ត៌មានទី3ជាបន្តទៀតចាសម្រាប់ព័ត៌មានទី3នេះគឺតាក់ទងទៅនឹងពិតជាកូនល្អស្ងាត់ស្ងាត់តារាប្រុសណៃណផាត់សែនក្រុងពលីធ្វើផ្ទះបំពេញបំណងម្ដាយឡើងភ្នាក់ផ្អើលអស់អ្នកគ្រប់ត្រពិតជាធ្វើឲ្យអ្នកគ្រប់ត្រភ្នាក់ផ្អើលនិងរំភើបចិត្តមិនស្ទើរនោះទេសម្រាប់តារាសម្ដែងប្រុសថៃជួមុខគឺលោកណៃណផាត់បន្ទាប់ពីលោកបានបំពេញតួនាទីជាកូនកតញ្ញូដោយបានកសាងផ្ទះមួយខ្នងបំពេញទៅតាមបំណងរបស់ម្ដាយខ្លួនដែលទន្ទឹងរង់ចាំមកជាច្រើនឆ្នាំកាលពីពេលថ្មីៗកន្លងទៅនេះមហាជនបានឃើញតារាសម្ដែងប្រុសលោកណៃណផាត់បានធ្វើពិធីក្រុងពលីមួយយ៉ាងអធិកធមដើម្បីត្រៀមនឹងកសាងផ្ទះថ្មីនៅក្នុងនោះគេឃើញថាតារាសម្ដែងប្រុសរូបនេះបានបង្ហាញនូវអារម្មណ៍រំភើបរបស់ខ្លួនដែលអាចបំពេញបំណងរបស់ម្ដាយបានសម្រេចបើងាកទៅមើលម្ដាយរបស់តារាសម្ដែងប្រុសខាងលើឯនេះវិញហាក់បីដូចជារំភើបចិត្តខ្លាំងណាស់ដែលកូនប្រឹងប្រែងធ្វើការសន្សំលុយដើម្បីម្ដាយមិនត្រឹមតែប៉ុណ្ណោះគេក៏ឃើញម្ដាយរបស់តារាសម្ដែងប្រុសរូបនេះចេញមកបង្ហោះរូបភាពព្រមទាំងសរសេរសារមួយយ៉ាងរំជួលចិត្តទៅកាន់កូនប្រុសគឺលោកណៃណផាត់ក៏ព្រោះថានេះគឺជាគោលបំណងក៏ដូចជាប្រាថ្នាដែលអ្នកស្រីពងជាយូរណាស់មកហើយដោយមិននឹកស្មានថាកូនប្រុសជាអ្នកបំពេញបំណងឲ្យសោះជាមួយគ្នានោះដែរគេក៏ឃើញលោកណៃណផាត់ក៏បានបង្ហោះរូបកម្មវិធីនៅក្នុងគណនី Instagram របស់លោកដែរដោយនៅក្នុងនោះគេក៏ឃើញមានវត្តមានតារាប្រុសស្រីនិងមហាជនជាច្រើនចូលទៅ comment អបអរសាទរដល់រូបលោកថែមទាំងសរសើរលោកគ្រប់គ្នាតែម្ដងចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងតារាសម្ដែងប្រុសថៃដ៏ល្បីគឺលោកណៃណផាត់ដែលជាតួឯកនៅក្នុងរឿង Friend Zone ចាឃើញថាពេលនេះដែរលោកបានក្រុងពលីដើម្បីចាត្រៀមនឹងសាងសង់ផ្ទះថ្មីដើម្បីបំពេញបំណងរបស់ម្ដាយលោកផងដែរចាគឺពិតជាគួរឲ្យសរសើរខ្លាំងមែនទែនចាហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនឹងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎នាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា